ជាទីគោរពខ្ញុំបាទជួនធូរជាមួយលោកសោមសម្បត្តិបានវិលត្រឡប់មកជួបលោកអ្នកសាជាថ្មីនៅក្នុងកម្មវិធីទិដ្ឋភាពធុរកិច្ចបាទនៅក្នុងកាលសប្តាហ៍មុនគឺនិយាយប្រធានបទក្រុមចំណងជាថាការបង្កើតចំនួននិងការគ្រប់គ្រងចំនួនហើយនៅក្នុងប្រធានបទនេះគឺលោកសម្បត្តិបានសិក្សាស្រាវជ្រាវមកឃើញថាមានកម្រិតចំនួន5ចំណុចសំខាន់នៅក្នុងការដឹកនាំចំនួនអាយុជាការបានគឺថាឲ្យយើងដំណើរការទៅបានដោយភាពជឿជាក់នៅក្នុងដំណើរការជីវកម្មរបស់ខ្លួនហើយសប្តាហ៍មុនគឺលោកសម្បត្តិបានលើកគន្លឹះទី1គឺតកតូននឹងរបៀបបង្កើតផលិតផលទំនិញនិងសេវាផលិតផលនិងសេវាតែនៅក្នុងសប្តាហ៍នេះគឺចូលដល់4ចំណុចថែមទៀតបាទពេលនេះសូមជួបជាមួយលោកសោមសម្បត្តិបាទជម្រាបសួរបាទជម្រាបសួរបាទបាទបាទ4ចំណុច5ចំណុចអាចយកជាការបានចំណុចទី1បង្កើតផលិតផលនិងសេវាទី2គ្រប់គ្រងផ្នែកទីផ្សារទី3គ្រប់គ្រងអរិយធម៌ទី4គ្រប់គ្រងធនធានមនុស្សទី5គ្រប់គ្រងទូទៅបាទអញ្ចឹងចូលដល់គ្រប់គ្រងទីផ្សារគឺជាគឺថាកត្តាស្លាប់រូបរបស់អាជីវកម្មដែរបើมันមានចំណាយទីផ្សារទេគឺថាអាចដួលរលំបានអញ្ចឹងយុទ្ធសាស្ត្រទីផ្សារយ៉ាងមិនទៅលោកសម្បត្តិបាទអរគុណលោកធូប្រពត្តអ្វីដែលខ្ញុំចង់ចែកចម្លែកថ្ងៃនេះគឺខ្ញុំចែកចម្លែកថាពាក់ព័ន្ធគេថាម្ចាស់សហគ្រាសរងថ្ងៃហ្នឹងគឺមានគេហៅពីរក្រុមធំធំឬក៏យើងហៅថាពីរប្រភេទម្ចាស់សហគ្រាសបាទម្ចាស់សហគ្រាសទី1ហ្នឹងគេហៅថាភាសាអង់គ្លេសគេហៅ 1P CEO ណាបាទបាទពាក្យថា 1P CEO ហ្នឹងមានន័យថា 1P CEO បាទបាទយើង 1P គឺចង់កំណត់លើ P ហ្នឹងគឺចង់កំណត់លើ product ហ្នឹងឯងបាទហើយ1ហ្នឹងគឺលេខ1បាទបាទបាទបើយើងនិយាយតាមបារាំងថាយើងហៅនិយាយថាដៃ1ពេអូខេបាទ 1P 1P បាទអញ្ចឹងប្រធានពេអង្គបាទបាទប្រធានសហគ្រាសដែលគ្រប់គ្រងតាមបែបថាគាត់គ្រាន់តែផលិតបានរបស់អីមួយឬគាត់មានសេវាអីមួយល្អហើយគាត់ខំផឹងធ្វើប៉ុណ្ណឹងអាហ្នឹងគេហៅថា 1P CEO មានន័យថាជួនកាលគាត់បានរបស់ល្អមកតែគាត់អត់ចេះកំណត់ថ្លៃបាទគាត់អត់ចេះធ្វើការបែងចែកគាត់អត់ចេះធ្វើ promotion អីទេណាបាទគាត់ដឹងថាមានតែរបស់ល្អហើយគាត់លក់តាមតែអីចិត្តគាត់នឹកឃើញអញ្ចឹងណាបាទធ្វើតាមចិត្តគាត់នឹកឃើញអញ្ចឹងហើយដោយអត់ចេះដែលគេហៅថាចំណេះឬជំនាញក្នុងការធ្វើទីផ្សារលើចំណុចផ្សេងទៀតហ្នឹងប្រភេទហ្នឹងយើងហៅថាជាប្រភេទ 1P CEO បាទដល់ពេលមួយក្រុមទៀតយើងហៅថា 4P CEO បាទបាទហ្នឹងបាទ 4P CEO ហើយ4ហ្នឹងគឺ4បាទ P ហ្នឹងគឺអសរ P CEO បាទ CEO គឺ Chief Executive Officer បាទបាទជាទូទៅយើងហៅថានាយកក្រុមហ៊ុនណាប៉ុន្តែសម័យឥឡូវគឺថាគេចូលចិត្តប្រើអង់គ្លេសថា CEO អញ្ចឹងណាអញ្ចឹងបាទបាទប៉ុន្តែជាទូទៅថានាយកក្រុមហ៊ុនបាទអញ្ចឹងមានន័យថាយើងមាននាយកដែលមាន P តែមួយហើយនឹងមាននាយកដែលមាន P4 អូខេបាទបាទបាទអូខេបាទណានាយកដែលមានតែ 1P ហើយនាយកដែលមាន 4P បាទអូខេហ្នឹងបាទ 1P និង 4P បាទបាទអញ្ចឹងនាយកដែលមាន 1P ខ្ញុំបញ្យល់មិញថាដោយសារគាត់មានតែផលិតផលល្អឬក៏ចេះតែធ្វើសេវាល្អតែប្រមុខបាទអញ្ចឹងក្រុមហ៊ុនហ្នឹងគឺតែពិបាកនឹងធំពិបាកនឹងរីកចម្រើនណាស់ហើយបើចង់ឲ្យក្រុមហ៊ុនរីកចម្រើនហើយធំធាត់យើងគួរតែយ៉ាងហោចក៏យើងជាគេហៅថា 4P CEO បាទ 4P CEO នាយកគ្រប់គ្រងដែលមានប្រកាន់តាមគោលការណ៍បាទដែលមានគោលការណ៍4P នឹងមានន័យថាមានប្រដាក់ល្អបាទ
ចេះកំណត់ថ្លៃបានត្រឹមត្រូវបាទព្រោះកំណត់ថ្លៃគឺជាវិធីតែមួយគត់ដែលធ្វើឲ្យក្រុមហ៊ុនហ្នឹងខាតឬចំណេញហ្នឹងបាទព្រោះជួនកាលរបស់ហ្នឹងត្រូវលក់ចំណេញច្រើនប៉ុន្តែយើងដាក់ថ្លៃខុសទៅចំណេញបន្តិចបាទបាទហើយអញ្ចឹងយើងរោស៊ីមួយជីវិតមិនបានស្មើគេរោស៊ីមួយឆ្នាំហ៎បាទបាទដោយសារយើងកំណត់ថ្លៃអត់ត្រូវហើយចំណុចទី3គឺតាក់ទងជាមួយនឹងរឿងការធ្វើការបែងចែកបាទបើសិនជាសេវាមានន័យថាការបម្រើណាតែបើសិនជាផលិតផលមានន័យថាការបែងចែកទៅកាន់ទីកន្ទីផ្សារដែលខ្លួនត្រូវការលក់ផលិតផលរបស់ខ្លួនបាទហើយអញ្ចឹងការបែងចែកផលិតផលហ្នឹងក៏ពិតវាមានច្រើនរឿងដែលយើងត្រូវបែងចែកគ្នាប៉ុន្តែនៅពេលនេះគ្រាន់តែថាបងប្អូនដែលធ្វើធុរកិច្ចត្រូវគិតថាបងប្អូនបងប្អូនបើសិនជាធ្វើខាងសេវាគឺត្រូវតែមានការប៉ិនប្រសប់នៅក្នុងការបម្រើសេវាបាទតែបើសិនជាមានជាផលិតផលគឺថាត្រូវតែមានការរៀបចំយុទ្ធសាស្ត្រនិងវិធីសាស្ត្រនៃការបែងចែកទំនិញហ្នឹងឲ្យបានទៅចិត្តអ្នកប្រើប្រាស់ចុងក្រោយបំផុតតាមដែលអាចធ្វើទៅបានអូខេហ្នឹងហើយបានយើងចូលដល់ទី4ទី4គឺតាក់ទងជាមួយនឹងរឿងការធ្វើ promotion ណាបាទណាការធ្វើ promotion នៅពេលដែលយើងនិយាយពីរឿងធ្វើ promotion នេះទៀតវារឿងតែចែកទៅវាមានរឿងដែលទៅវែងឆ្ងាយហើយខ្ញុំជឿថាថ្ងៃណាមួយខ្ញុំជួបលោកជួនធូម្ដងទៀតបើយើងត្រូវកន់រឿង marketing នឹងឡើងវិញឲ្យបានច្រើនឲ្យបានល្អិតជាងហ្នឹងតែថ្ងៃនេះគឺថាយើងគ្រាន់តែចំណុច marketing ថ្ងៃនេះគ្រាន់តែចង់ឲ្យបងប្អូនយល់ថាដើម្បីធ្វើក្រុមហ៊ុនឲ្យបានរីកចម្រើនបងប្អូនមិនត្រូវធ្វើខ្លួនត្រឹមតែជា 1P CEO ទេបងប្អូនត្រូវធ្វើខ្លួនឲ្យទៅជា 4P CEO មានន័យថាចេះបង្កើតផលិតផលល្អហើយចេះកំណត់ថ្លៃបាទមានយុទ្ធសាស្ត្រកំណត់ថ្លៃផលិតផលនឹងឲ្យបានត្រឹមត្រូវដើម្បីមានប្រាក់ចំណេញបងប្អូនត្រូវចេះធ្វើការបែងចែកផលិតផលនឹងឲ្យបានទៅដល់ដៃអ្នកប្រើឲ្យមានប្រសិទ្ធភាពបំផុតឬក៏មិនចឹងទេចេះធ្វើសេវាដើម្បីឲ្យគេអតិថិជនរបស់យើងសប្បាយចិត្តជាមួយនឹងសេវារបស់យើងហើយនឹងចុងក្រោយគឺថាយើងមានតែរបៀបគេហៅថាការធ្វើ promotion មែនទែនការពិតធ្វើ promotion នឹងវាមាន4រឿងទៅទៀតបាទមានយើងគេហៅថាគ្រប់គ្រងមនុស្សដែលលក់ដូរផលិតផលហ្នឹងបាទហើយយើងត្រូវមានគេហៅថាវិធីលក់ចេះចោះថ្លៃចេះថែមរបស់អីហ្នឹងធ្វើម៉េចតេទាញគេឲ្យទិញរបស់យើងហើយយើងត្រូវចេះផ្សាយពាណិជ្ជកម្មទៀតណាបាទត្រូវចេះផ្សាយពាណិជ្ជកម្មអូខេពួកផលិតផលខ្លះយើងយកទៅលក់ឲ្យម៉ួយថាបងអូនឯងអត់ទាន់ផ្សាយពាណិជ្ជកម្មខ្ញុំអត់យកទេព្រោះមិនដែលឃើញផ្សាយពាណិជ្ជកម្មហ៎បាទអាចចាំអូនឯងផ្សាយពាណិជ្ជកម្មសិនទៅឲ្យគេស្គាល់ហិតបាទខ្ញុំជួយលក់កើតអូនឯងអត់តន់ស្គាល់អត់តន់ផ្សាយពាណិជ្ជកម្មឲ្យគេស្គាល់ហ្នឹងខ្ញុំលក់មិនបាទបើគេមករកតែរបស់ឲ្យគេស្គាល់ហើយបងអូនឯងអត់មានណាស្គាល់អញ្ចឹងមានណារកអញ្ចឹងបាទអញ្ចឹងយើងត្រូវចេះផ្សាយពាណិជ្ជកម្មហើយផ្សាយពាណិជ្ជកម្មហ្នឹងបើយើងមិនចេះផ្សាយទេយកលុយទៅកវាត់ចោលបាទបើមិនជាយើងចេះផ្សាយផ្សាយលុយតិចហើយបានផលច្រើនទៀតអញ្ចឹងយើងត្រូវចេះរៀបចំឲ្យយកប្រសាផ្សាយពាណិជ្ជកម្មបាទហើយនឹងមួយទៀតគឺយើងត្រូវចេះធ្វើការកសាងទំនាក់ទំនងឃើញទេបាទការកសាងទំនាក់ទំនងដើម្បីឲ្យយើងល្បីក្រុមហ៊ុនយើងល្បីយើងត្រូវចេះធ្វើការទំនាក់ទំនងឧទាហរណ៍ថាថ្ងៃនេះអញ្ចឹងបាទថ្ងៃនេះថាប៉ិតវាជាទំនាក់ទំនងមួយដ៏ល្អរវាងលោកជួនធូហើយខ្ញុំឃើញទេបាទអញ្ចឹងវាអាចថាគេស្គាល់ខ្ញុំដោយសារដៃលោកជួនធូតាមរយៈកម្មវិធីហ្នឹងហើយប៉ុន្តែកម្មវិធីរបស់លោកជួនធូវិញវាអាចមានគេឈ្មោះបោះសម្លេងហើយគេស្គាល់កម្មវិធីនឹងច្រើនដោយសារតែមានវាគ្មិនដែលគាត់មានការប៉ិនប្រសប់ក្នុងការនិយាយក្នុងការចែកចម្លែកបាទបាទអញ្ចឹងកាលណាបើយើងមានទំនាក់ទំនងបែបនេះយើងធ្វើឲ្យថាយើងទាំងពីរនេះយើងអាចជួយគ្នាទៅវិញទៅមកហ្នឹងបាទបើយើងនិយាយទៅគេហៅថាធ្វើឲ្យវាដែលមានគេឈ្មោះល្បីទាំងអស់គ្នាបាទ
គេនឹងហើយជាតម្លៃនៃការតំណាក់តំណងគឺធ្វើឲ្យមានគេឈ្មោះល្បីកើតជាផលប្រយោជន៍ទាំងសងខាងបាទកើតផលប្រយោជន៍ទាំងសងខាងនេះជាចំណុចទី3ហើយឥឡូវចំណុចទី2ការធ្វើទីផ្សារឥឡូវយើងទៅចំណុចទី3តកតងជាមួយនឹងការគ្រប់គ្រងហិរញ្ញវត្ថុមិនចឹងបាទបាទបាទចឹងបាទសូមជួយបាទការគ្រប់គ្រងបាទគ្រប់គ្រងហិរញ្ញវត្ថុអញ្ចឹងការគ្រប់គ្រងហិរញ្ញវត្ថុគឺខ្ញុំឃើញក្រុមហ៊ុនខ្លះគឺថាបើអ្នកប្រកបអាជីវកម្មខ្លះសួរគាត់ថាមួយខែលក់បានប៉ុន្មានគឺអត់ដែលដឹងថាលក់បានប៉ុន្មានអីប៉ុន្មានទេចេះតែលក់ទៅលក់បដើដកទិញបដើចាយបដើទៅណាគេហើយបើឃើញថាសល់នឹងរៀងច្រើនជាងមុនមើលទៅរហ្នឹងត្រូវហើយបើមិនជាមើលទៅឃើញដូចមិនសល់ប្រហែលជារហ្នឹងខុសអញ្ចឹងមែនទេលោកធូការធ្វើអាជីវកម្មគេអត់អាចនិយាយចឹងបានទេបាទយើងត្រូវតែមានការគ្រប់គ្រងចំណូលឲ្យច្បាស់បាទហើយបើមិនជាយើងចង់ធ្វើការក្រុមហ៊ុនធំធំអាប្រាក់ចំណូលហ្នឹងគឺថាតកែកុំប្រមូលលុយហ្នឹងមកកាន់ខ្លួនឯងអូខេហ្នឹងហើយឲ្យមានអានឹងខាងកណនីអីទៅឲ្យគេគ្រប់គ្រងចំណូលហ្នឹងមកគេមានបញ្ជីឆ្នាំគេច្បាស់លាស់មកហើយបើកងធនាគារទៅទុកដាក់វាឲ្យបានត្រឹមត្រូវទៅណាអូខេណាឲ្យបានត្រឹមត្រូវទៅហើយបើមិនជាយើងរស់ស៊ីចូលហ៊ុនគ្នាទៀតបើយើងម្ចាស់ហ៊ុនយើងទៅកាន់លុយផ្ទាល់ដល់ខ្លួនឯងមើលម្ចាស់ហ៊ុនផ្សេងទៀតគេអត់ទុកចិត្តយើងទេបាទអញ្ចឹងបាទអឺអាទៅទុកចិត្តវាមិនបើលុយរាល់ថ្ងៃនឹងលក់ហើយយកទៅឲ្យគាត់ហ្នឹងប៉ុន្តែបើមិនជាការលុយដែលចូលមកហ្នឹងវាឆ្លងកាត់ប្រព័ន្ធធនាគារចូលទៅក្នុងគណនីហើយអ្វីវាមាននៅក្នុងកំណត់ហេតុគណនីច្បាស់នោះគឺក្រុមហ៊ុនហ្នឹងសំបីតែអ្នកធ្វើការឲ្យយើងក៏គាត់ចូលចិត្តណាព្រោះគាត់មានតម្លៃហ្នឹងព្រោះគាត់មិនមែនជាម្ចាស់ក្រុមហ៊ុនផងតែគាត់មានសិទ្ធិកាន់លុយក្រុមហ៊ុនបាទហើយដល់ពេលអ្នកដែលចូលហ៊ុនជាមួយយើងក៏គេជឿទុកចិត្តយើងដោយសារយើងមានអាដែងគេកំណត់ហេតុចំណូលច្បាស់លាស់ដល់ពេលអាដែងយើងខ្លួនឯងវិញក៏វាស្រួលដែរបាទស្រួលដែរព្រោះអាចំណូលហ្នឹងយើងដឹងច្បាស់ហ្មងថាវាខែណាវាចូលបានច្រើនខែណាវាចូលបានតិចអីគឺថាយើងដឹងនេះមិនចឹងបាទហើយយើងដឹងថាអាចំណូលវាបានមកពីយើងលក់អីខ្លះទៀតបាទលក់អីខ្លះលក់របស់អីលក់យីហោអីអញ្ចឹងយើងដឹងអញ្ចឹងអាទី1គឺការគ្រប់គ្រងចំណូលមកដល់ទី2គឺការគ្រប់គ្រងចំណាយអូខេបាទណាគ្រប់គ្រងចំណាយអញ្ចឹងយើងត្រូវគិតថាពីរឿងការគ្រប់គ្រងចំណាយព្រោះចំណាយវាមានគេហៅគេហៅថាចំណាយថេរហើយនិងចំណាយអត់ថេរបាទណាគេហៅចំណាយប្រែប្រួលណាអញ្ចឹងគឺការដែលយើងធ្វើអាជីវកម្មគឺថាទោះតែយើងអាចគ្រប់គ្រងចំណាយថេរបានផងហើយនិងចំណាយប្រែប្រួលបានផងបាទយើងអាចមានប្រាក់ចំណេញណាទូទៅគេហើយជួនកាលក្រុមហ៊ុនខ្លះពេលដែលបង្កើតក្រុមហ៊ុននិយាយពីជួលមកជួលនេះក៏ថ្លៃជួលនោះក៏ថ្លៃបុគ្គលិកក៏ថ្លៃអាគារក៏ថ្លៃស្អីក៏ថ្លៃស្អីក៏ថ្លៃវាធ្វើឲ្យចំណាយថេរវាខ្ពស់ពេកបាទអញ្ចឹងបាទដល់ពេលចំណាយថេរខ្ពស់ពេកពិបាករកផលចំណេញហ្នឹងបាទអញ្ចឹងគឺចាប់ផ្ដើមភ្លាមត្រូវគ្រប់គ្រងធ្វើម៉េចកុំឲ្យអាចំណាយថេរហ្នឹងវាធំពេកបាទណាកុំឲ្យចំណាយថេរធំពេកអញ្ចឹងលោកធូអាចយល់ណាចំណាយថេរគឺចង់និយាយថាចំណាយណាដែលថាជាទូទៅវាអត់ប្រែប្រួលទេឧទាហរណ៍បើយើងទៅជួលផ្ទះគេមួយខែ1000មួយខែដល់ឲ្យគេ1000វាថេរមិនអញ្ចឹងបាទបាទហើយបើប្រាក់ខែបុគ្គលិកមួយខែ10000វាដល់តែ10000ទេវាថេរដូចចំណាយលើ Wi-Fi អីចឹងទៅបាទហ្នឹងហើយបាទត្រូវហ្នឹងគេបាទតាមត្រូវឧទាហរណ៍ថាដូចថ្លៃអាដែងបង់ឲ្យខាងអាដែងក្រុមហ៊ុន Wi-Fi តែមួយខែ50ទៅវាដល់តែមួយខែ50ទៅវាថេរគេយើងមិនអាចឲ្យខ្ញុំអស់តែប៉ុណ្ណេះមេគិត30បាតអត់ទេព្រោះតែមួយខែប៉ុណ្ណឹងវាប៉ុណ្ណឹងគេដល់ពេលចំណាយប្រែប្រួលវាទៅតាមសកម្មភាពរបស់ក្រុមហ៊ុនណាបើមិនជាខែហ្នឹងដែលលក់តិចទៅវាចាយប្រែប្រួលឬបន្តិចបើលក់ច្រើនបន្តិចទៅបើចំណាយប្រែប្រួលវាឡើងបន្តិច
បើលក់ច្រើនមែនទែនចំណាយប្រែប្រួលក៏វាប្រែប្រួលទៅតាមហ្នឹងបាទប៉ុន្តែអាចចំណាយប្រែប្រួលហ្នឹងគឺវាមិនបានកំណត់ការខាតចំណេញរបស់ក្រុមហ៊ុនធំដុំទេគឺអាខាតចំណេញធំដុំមែនទែនគឺចំណាយទេគេហើយនឹងមួយទៀតគឺចំណុចដែលយើងត្រូវគ្រប់គ្រងដែរគឺយើងត្រូវគ្រប់គ្រងថ្លៃដើមនេះបាទគ្រប់គ្រងថ្លៃដើមអង្គភាពអាជីវកម្មខ្លះគាត់រោស៊ីជាទូទៅសួរតែថ្លៃដើមឲ្យលក់បានប៉ុណ្ណឹងជាថ្លៃដើមបងឯងអស់ប្រមាណអត់ដឹងទៀតបាទហ្នឹងហើយអ្នកដែលមិនដឹងហ្នឹងច្រើនមែនតើដែលមិនដឹងហ្នឹងបាទគណនាថ្លៃដើមហ្នឹងអញ្ចឹងបើកាលណាយើងរោស៊ីទៅដែងថ្លៃដើមក៏មិនក្តាប់មិនបានចំណាយក៏ក្តាប់មិនបានចំណូលក៏ក្តាប់មិនបានយើងមិនអាចជួយក្រុមហ៊ុននឹងរីចម្រើនបានទេមិនយ៉ាងនេះបាទបាទពួកក្រុមហ៊ុនដែលរីចម្រើនបានលុះត្រាយើងដឹងថាថ្លៃដើមយើងនឹងវាអស់ប្រមាណបាទហើយដល់ពេលយើងលក់នឹងលក់បានប្រមាណហើយដល់ពេលនេះយើងចំណាយយើងផ្សេងផ្សេងអស់ប្រមាណបានយើងទៅរកអាចុងក្រោយនឹងចំណេញឬខាតបានមែនតើគឺយើងតម្ដៅទៅរកអាដែលប្រាក់ចំណេញនៅខាងចុងនោះណាអញ្ចឹងអានឹងជាកន្លឹះទី3នៃការគ្រប់គ្រងហិរញ្ញវត្ថុបាទដល់ពេលមកចំណុចទី4គឺការគ្រប់គ្រងធនធានមនុស្សបាទការគ្រប់គ្រងធនធានមនុស្សការគ្រប់គ្រងធនធានមនុស្សក៏ពិតយើងចែកទៅជាចំណុចដែលសំខាន់សំខាន់ខ្ញុំចង់យកនិយាយមកកន្លែងនេះគឺការជ្រើសរើសមនុស្សមកធ្វើការបាទយើងត្រូវយើងទៅចេះជ្រើសរើសអូខេបាទយើងទៅចេះជ្រើសរើសបន្ទាប់មកគឺណាយើងជ្រើសរើសមនុស្សបានមនុស្សប្រកែមកហើយយើងទៅចេះចាត់តាំងមនុស្សអ៊ីចឹងបាទពួកមនុស្សមានចំណេះដឹងផ្សេងគ្នាមានការអប់រំផ្សេងគ្នាអញ្ចឹងពេលដែលយើងរើសគឺថាយើងទោះតែយើងដឹងពីការអប់រំរបស់ពួកគេពីចំណេះដឹងរបស់ពួកគេពីបទពិសោធន៍របស់ពួកគេមិនអញ្ចឹងបានយើងរើសមកត្រូវអូខេដល់ពេលបន្ទាប់ពីយើងរើសមកត្រូវហើយมันប្រកាសថាដែនដំណើរការបានទេបើវាល្អទេទោះតែយើងចេះចាត់តាំងមនុស្សនឹងឲ្យត្រូវបាទណាមកចាត់តាំងឲ្យត្រូវការចាត់តាំងឲ្យត្រូវមានន័យថាក្រៅពីទៅតាមជំនាញនិងតាមចំណងចំណូលសំទោសក្រៅពីជំនាញហើយនិងចំណេះដឹងរបស់មនុស្សគឺត្រូវចាត់តាំងមនុស្សឲ្យទៅត្រូវជាមួយនឹងនិស័យរបស់មនុស្សនេះបាទនិស័យយើងឧទាហរណ៍ថាបើសិនជាមនុស្សហ្នឹងគាត់មាននិស័យចូលចិត្តនិយាយច្រើនគាត់មានវោហារច្រើនគួរតែដាក់គាត់ទៅខាងទីផ្សារទៅខាងលក់ទៅពីព្រោះគាត់នឹងជួបមនុស្សជាច្រើនហើយគាត់នឹងនិយាយច្រើនអូខេបាទហើយតែបើសិនជាមនុស្សនឹងមាននិស័យស្លូតបូតស្ងប់ស្ងៀមបាទសុភាពរៀបសារគួរតែដាក់គាត់ទៅខាងរដ្ឋបាលអីទៅព្រោះកន្លែងហ្នឹងត្រូវការស្ងាត់ស្ងៀមត្រូវការសុភាពរៀបសារស្លូតបូតមិនអញ្ចឹងបាទតែបើសិនជាមនុស្សនឹងគាត់មាននិស័យថាគាត់ចូលចិត្តគិតច្រើនគាត់ចូលចិត្តវិភាគគាត់ចូលចិត្តលេខបាទគាត់ចូលចិត្តមើលឯកសារល្អិតល្អន់គួរតែដាក់គាត់ទៅខាងគណនីខាងអីទៅបាទណាឬក៏ខាងណែស្រាវជ្រាវខាងអីអានេះចំពោះការចាត់តាំងប៉ុន្តែទោះបីជាយើងរើសមនុស្សបានមានចំណេះដឹងមានជំនាញយើងចាត់តាំងបានត្រឹមត្រូវយើងត្រូវគិតថាអាចំណេះជំនាញដែលមានថ្ងៃនេះការចាត់តាំងនឹងនៅត្រឹមថ្ងៃនេះវាមិនអាចថាឆ្នាំក្រោយវាត្រូវទេអញ្ចឹងដើម្បីឲ្យមនុស្សនឹងមានសមត្ថភាពកើនឡើងជាប្រចាំយើងត្រូវតែបណ្ដុះបណ្ដាលគាត់បាទយើងត្រូវបណ្ដុះបណ្ដាលគាត់មានន័យបញ្ជូនគាត់ទៅរៀនថែមទៀតអូខេបើថាឥឡូវហ្នឹងគាត់ចូលមកយើងនឹងរៀនចប់បាក់ឌុបយើងគួរទៅរកវិធីធ្វើម៉េចឲ្យគាត់រៀនឲ្យដល់បរិញ្ញាបត្រតែបើគាត់ចប់បរិញ្ញាបត្រហើយយើងគួរទៅបញ្ជូនគាត់ធ្វើម៉េចឲ្យទៅរៀនដល់អនុបណ្ឌិតណាអូខេហើយបើសិនជាគាត់មានបរិញ្ញាបត្រមានអនុបណ្ឌិតបើគាត់ខ្វះជំនាញណាមួយក្នុងការធ្វើការត្រូវបញ្ជូនគាត់ឲ្យទៅរៀនជំនាញហ្នឹងហ្នឹងអញ្ចឹងដើម្បីឲ្យគាត់មានទាំងចំណេះទាន់សម័យផងមានទាំងជំនាញទាន់សម័យកាលផងចំណុចចុងក្រោយនេះបាទបើនិយាយពីរឿងថាចំណុចដើមខាង4ហ្នឹងការបង្កើតផលិតផល
និងសេវាកិច្ចយុទ្ធសាស្ត្រផ្នែកទីផ្សារនិងរាយវត្ថុនិងធនធានមនុស្សគឺថាធ្លាប់លឺច្រើនហើយក៏ធ្លាប់សុភាលោកសមត្ថច្រើនប៉ុន្តែចំណុចចុងក្រោយគឺព្រមទូទៅនោះថាដូចអត់យល់សោះហ្មងលោកសមត្ថអត់បែរអានសំខាន់ព្រមទូទៅអូខេអរគុណបាទអញ្ចឹងគឺខ្ញុំសូមបញ្ចប់ទៅមកការគ្រប់គ្រងមនុស្សមិញទាំងតកតងមួយចុងក្រោយគឺថាការលើកទឹកចិត្តណាបាទការលើកទឹកចិត្តទៅតែមានការលើកទឹកចិត្តពួកគេអ្នកប៉កែក៏ត្រូវការលើកទឹកចិត្តអ្នកមិនប៉កែក៏ត្រូវការលើកទឹកចិត្តខ្ញុំចាប់អត់ទេអានឹងខ្ញុំបញ្ចប់ទៅនឹងចុះអត់អីទេគាត់ថាការគ្រប់គ្រងធនធានមនុស្សមិញគឺថាបានមកពីការជ្រើសរើសមនុស្សត្រូវដាក់មនុស្សឲ្យត្រូវបណ្ដោះបណ្ដាលមនុស្សដើម្បីឲ្យគេមានចំណេះដឹងទាន់សម័យហើយកុំភ្លេចលើកទឹកចិត្តគេបាទការលើកទឹកចិត្តមានការផ្ដល់ប្រាក់ខែឲ្យបានសមរម្យផ្ដល់មធ្យោបាយធ្វើការងារឲ្យបានសមរម្យបាទនឹងហើយនឹងការផ្ដល់គ្រឿងលើកទឹកចិត្តប្រចាំឆ្នាំប្រចាំអីទៀតណាបាទអូខេហើយឥឡូវនេះដល់គ្រប់គ្រងទូទៅដែលតាមលោកធូសុខថាចេះស្អីទៅហៅថាគ្រប់គ្រងទូទៅណាបាទព្រោះផ្សេងនិយាយមកដូចវាយល់ដល់ពេលគ្រប់គ្រងទូទៅវាហាក់បីដូចជាមើលទៅដូចវាធំពេកបាទហើយយ៉ាងទូទៅមិនដឹងយ៉ាងម៉េចទូទៅវាដូចជាឃើញរូបភាពស្អីមួយធំហើយមិនដឹងថានៅខាងក្នុងមានអីខ្លះបាទការពិតគ្រប់គ្រងទូទៅគឺមាន4បាទការគ្រប់គ្រងទូទៅគឺមាន4ដើម្បីយើងអាចគ្រប់គ្រងអ្វីមួយបានជាទូទៅគឺទី1គឺយើងត្រូវមានផែនការបាទយើងត្រូវចេះធ្វើផែនការហើយផែនការជារឿងមួយដែលធម្មតាយើងនិយាយថាអ្នកមិនធ្វើផែនការគឺមានន័យថាដូចជាអ្នកហ្នឹងគឺធ្វើឲ្យបរាជ័យមិនចឹងបើយើងមិនធ្វើផែនការមានន័យថាយើងរៀបចំធ្វើឲ្យបរាជ័យតែបើយើងបានធ្វើផែនការគឺយើងនឹងរៀបចំធ្វើឲ្យជោគជ័យអូខេហ្នឹងប៉ុន្តែគេធ្វើការស្រាវជ្រាវមកគេឃើញថា CEO នៅក្នុងលោកនេះគឺ 96% នៃ CEO បាទនៃប្រធានក្រុមហ៊ុនគឺគាត់មានផែនការល្អប៉ុន្តែហេតុអីបានជាមានតែ 16% នៃក្រុមហ៊ុនដែលទទួលបានជោគជ័យទៅវិញក្នុងខណៈដែល 96% មានផែនការល្អតែមានតែ 16% ដែលជោគជ័យបាទមូលហេតុអីផែនការល្អតែវាខ្វះការអនុវត្តដែលមានប្រសិទ្ធភាពបាទអញ្ចឹងដើម្បីឲ្យអនុវត្តឲ្យមានប្រសិទ្ធភាពវាមាន3រឿងទៀតបាទណាវាមាន3រឿងទៀតអញ្ចឹងខ្ញុំនិយាយថាជាចំណុចទី2ចំណុចទី1មិញផែនការអញ្ចឹងដើម្បីឲ្យអនុវត្តផែនការឲ្យមានប្រសិទ្ធភាពយើងមាន3រឿងបាទបាទឬក៏យើងហៅថាចំណុចទី2នៃការគ្រប់គ្រងទូទៅយើងហៅថាការចាត់ចែងអូខេបាទណាការចាត់ចែងការចាត់ចែងនេះរាប់ជាគោលគោលយើងមានការចាត់ចែងថវិកានឹងបាទការចាត់ចែងប្រកាសអូខេនឹងបន្ទាប់មកទៀតគឺការចាត់ចែងមនុស្សនេះមានន័យថាទី1ឲ្យចេះប្រើលុយទី2ឲ្យចេះប្រើមនុស្សមិនអញ្ចឹងបាទទី3ឲ្យចេះប្រើសម្ភារៈអូខេនឹងបាទបាទទី4ឲ្យមានវិធីនៅក្នុងការប្រើអូខេបាទក្នុងការធ្វើហើយនឹងទី5គឺថាត្រូវចេះប្រើប្រាស់ពេលវេលាឲ្យមានប្រសិទ្ធភាពនេះចំពោះការចាត់ចែងហ្នឹងគឺបាទការចាត់ចែងវាមាន5ទៀតនៅក្នុងការចាត់ចែងឃើញបាទបាទវាមានចាត់ចែងប្រកាសចាត់ចែងលុយចាត់ចែងមនុស្សចាត់ចែងសម្ភារៈវិធីសាស្ត្រចាត់ចែងហើយនឹងពេលវេលាបាទណាចាត់ចែងពេលវេលាឬគ្រប់គ្រងពេលវេលាព្រោះបើសិនជាយើងមិនចេះគ្រប់គ្រងលុយមិនចេះគ្រប់គ្រងមនុស្សមិនចេះគ្រប់គ្រងសម្ភារៈមិនចេះគ្រប់គ្រងមិនមានវិធីក្នុងការគ្រប់គ្រងអត់ចេះគ្រប់គ្រងពេលវេលាអូយើងខាតបងច្រើនណាស់បាទយើងខាតបងច្រើនណាស់បាទអញ្ចឹងចប់អាទី2ហ្នឹងបានមានអាទី3យើងហៅថា control បាទមានន័យថាការត្រួតពិនិត្យឃើញទេបាទការត្រួតពិនិត្យមានផែនការហើយទៅចាត់ចែងនៅពេលដែលយើងចាត់ចែងបណ្ដាលណាយើងត្រូវមានការត្រួតពិនិត្យបណ្ដាលអូខេហ្នឹង
ឧទាហរណ៍ពេលដែលយើងចាត់ចែងលុយយើងត្រូវចេះមានវិធីគ្រប់គ្រងបាទត្រួតពិនិត្យលុយនឹងដើម្បីកុំឲ្យលុយនឹងវាបាត់បើយើងប្រើមនុស្សយើងត្រូវមានវិធីត្រួតពិនិត្យមនុស្សនឹងដើម្បីធ្វើឲ្យប្រកាសថាមនុស្សនឹងធ្វើការត្រូវដោយបានដែលយើងបាននិយាយអូខេបាទហើយបើវាខុសយើងត្រូវកែលម្អបើយើងគ្រប់គ្រងសម្ភារៈក៏យើងត្រូវមានការត្រួតពិនិត្យសម្ភារៈហ្នឹងគេបាទហ្នឹងណាត្រួតទៅពិនិត្យសម្ភារៈហ្នឹងសំបីថាបើយើងនិយាយពីការត្រួតពិនិត្យឧបមាថាឡានគេត្រូវពិនិត្យតាំងពីលើបឿនអូខេហ្នឹងបាទអឺអាដែងលើបឿនប៉ុណ្ណាពួកបើកលេខប៉ុណ្ណាឯប៉ុណ្ណាហ្នឹងគឺពិនិត្យអញ្ចឹងទៀតអូខេហើយបានរួចហើយវាមានវិធីសាស្ត្រគេហៅ method នៅក្នុងការធ្វើបន្ទាប់មកគឺថាការគ្រប់គ្រងពេលវេលាអូខេអាហ្នឹងការត្រួតពិនិត្យហើយនឹងចុងក្រោយនៃការគ្រប់គ្រងបាទទូទៅគឺអាដែងក្រៅពីអាដែងក្រៅពីការទៅត្រួតពិនិត្យគឺត្រូវមានចំណុចមួយទៀតគេហៅការដឹកនាំបាទអូខេនឹងដឹកនាំបាទណាមកដឹកនាំវិញបាទ leadership វិញឃើញណាបាទមកដឹកនាំវិញឃើញបាទនិយាយដល់ចំណុចកន្លែងដឹកនាំនេះខ្ញុំវាឆ្ងល់ដែរព្រោះពាក្យខ្មែរយើងមានគ្រប់គ្រងដឹកនាំអញ្ចឹងទៅវាបែងចែកជាមួយបាត់ស្លាក់សោះអញ្ចឹងចង់ចូលសម្រាប់ជាក់មកអាដឹកនាំរបស់គ្រប់គ្រងមិនខុសពីយ៉ាងដែរអញ្ចឹងសំណួរយើងសួរថាតើអាការគ្រប់គ្រងនឹងការដឹកនាំវាខុសគ្នាកន្លែងណាបាទអញ្ចឹងចុះហេតុអីបានថាឥឡូវគ្រប់គ្រងទូទៅវាត្រូវមានផែនការត្រូវមានចាត់ចែងត្រូវមានត្រួតពិនិត្យហើយនឹងដឹកនាំការដឹកនាំចុះហេតុអីបានជាអញ្ចឹងអាដឹកនាំនឹងជាមួយនឹងគ្រប់គ្រងខុសគ្នាកន្លែងណាអញ្ចឹងនេះបាទពាក្យថាគ្រប់គ្រងគឺជាទូទៅវាមានប្រព័ន្ធរបស់វាបាទអ្វីអ្វីវាបង្កើតទៅជា system ជាប្រព័ន្ធឃើញនឹងបាទវាជាប្រព័ន្ធដល់ពេលពាក្យថាដឹកនាំគឺជាអាដែងដែងការលើកទឹកចិត្តបាទណាអូខេបាទការចូលរួមរបស់ថ្នាក់ដឹកនាំហ្នឹងណានឹងគាត់ទៅចូលរួមជាមួយក្រុមហ្នឹងនាំគេធ្វើបាទហើយលើកទឹកចិត្តធ្វើឲ្យគេសប្បាយប៉ះបង្កបរិយាកាសធ្វើម៉េចឲ្យមនុស្សហ្នឹងកុំឲ្យអស់កម្លាំងអូខេនឹងបាទអឺហើយបើថិនជាឃើញមនុស្សនឹងមានចំណុចខ្វះខាតអីគាត់រកវិធីធ្វើម៉េចជួយឲ្យមនុស្សនឹងវាបានតែរីកចម្រើនណាបាទញ៉ាំងពួកគេឲ្យធ្វើបានកាន់តែច្រើនជាងមុនអីហ្នឹងណាទាំងអស់ហ្នឹងគឺហៅជាការដឹកនាំហើយអាសិល្បៈនៃការដឹកនាំនេះវាមានរឿងជាច្រើនមែនទែនបាទណាវាមានរឿងច្រើនខ្លាំងណាស់បាទតែយ៉ាងណាក៏ដោយបើសិនជាអ្នកដឹកនាំយើងនិយាយឲ្យខ្លីប្រែថាអ្នកនាំធ្វើឲ្យបានសម្រេចណាហ្នឹងបាទអ្នកនាំធ្វើឲ្យបានសម្រេចបាទបាទអញ្ចឹងអ្នកដឹកនាំដែលល្អបំផុតគឺជាអ្នកដែលនាំគេធ្វើការងារឲ្យបានផលល្អបំផុតណាឬក៏ឲ្យបានច្រើនបំផុតណាអញ្ចឹងយើងដាច់ខាតវាត្រូវតែមានការដឹកនាំហ្នឹងហើយបើសិនជាយើងចង់ទៅចែកវិភពជាអ្នកដឹកនាំឬក៏របៀបដឹកនាំអីណាអានោះគឺថាយើងនឹងមានពេលក្នុងការទៅចែកគ្នានឹងច្រើនទៅទៀតនៅថ្ងៃក្រោយអូខេបាទបាទអរគុណលោកសម្បត្តិដែលបានចែកថ្ងៃអំពីថាថាមនុស្សចំនួន5បើយើងគូទាំងស្ថានភាពរបស់យើងថាលើ5ក្នុងការដឹកនាំអាជីវកម្មថ្មីការបង្កើតអាជីវកម្មថ្មីហ្នឹងដឹកនាំវាអាជីវកម្មចាត់ចែងដឹកនាំវាឲ្យបានរីកចម្រើនទៅបានហើយគំនិតសំខាន់ហើយបងប្អូនអាចយល់ពីប្រព័ន្ធមុនហើយជួយថែរៀននៅថ្ងៃនេះនឹងការជួយកសាងវិស័យឯកជនកម្ពុជាយើងជាបានតាមរយៈកម្រិតទាំង5នេះដែលសមត្ថភាពចែកលែកហើយអានេះគឺតាមវិស័យឯកជនជំនាន់គឺមានលុយចាយគឺថាអាចសុខសบายបងបាទអរគុណចំពោះទស្សនកិច្ចដែលបានតាមដានទស្សនាហើយសូមតាមតែពីទុកចំពោះកណ្ដាលចំណុចដ
ែលខ្វះខាតកាលជាយថាហេតុហើយសូមបងប្អូនចូលរួមអាចចូលរួមទៅស្ដាប់នៅ YouTube បាទវាសល់ថា business aspect នឹងមានកម្រិតចំនួនជាច្រើនគឺផ្សេងលោកសម្បត្តិខ្ញុំបានស្គាល់ទុកច្រើនមែនតែនកម្រិតចំនួនលោកសម្បត្តិមានច្រើនហើយថ្ងៃនេះខ្ញុំគិតថាជាកម្រិតចំនួនដែលសំខាន់បំផុតដែលលោកសម្បត្តិបានចែកលែងហើយនឹងអាចជោគជ័យបាទគ្រប់គ្នាតាមរយៈកម្រិតចំនួននៅតាមនេះហើយពីសម្បត្តិជួយជាមួយលោកសម្បត្តិសូមជម្រាបទៅពីជំនួយ